នោះកូរ៉េខាងជើងអនុម័តច្បាប់ថ្មីលែងឲ្យមានការចរចាស្ដីពីការរំសាយនុយក្លេអ៊ែរកូរ៉េខាងជើងប្រទេសកូរ៉េខាងជើងបានអនុម័តច្បាប់ថ្មីជាផ្លូវការដោយរក្សាគោលនយោបាយអាវុធនុយក្លេអ៊ែររបស់ខ្លួននិងរារាំងការចរចាណាមួយស្ដីអំពីការរំសាយអាវុធនុយក្លេអ៊ែរវិធានការរបស់របបជុងយ៉ាងបានកើតឡើងនៅពេលដែលអ្នកសង្កេតការនិយាយថាកូរ៉េខាងជើងហាក់ដូចជាកំពុងតែរៀបចំឡើងវិញនូវការធ្វើតេស្តនុយក្លេអ៊ែរជាលើកដំបូងចាប់តាំងពីឆ្នាំ2017បន្ទាប់ពីកិច្ចប្រជុំកំពូលជាប្រវត្តិសាស្ត្រជាមួយប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងមេដឹកនាំពិភពលោកផ្សេងៗទៀតនៅក្នុងឆ្នាំ2018បានបរាជ័យក្នុងការបញ្ចុះបញ្ចូលមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនឲ្យបោះបង់ចោលការអភិវឌ្ឍអាវុធប្រឡាយលោកប្រព័ន្ធផ្សព្វផ្សាយ KCNA បានរាយការណ៍ថាសភាប្រជាជនកម្ពុជាកូរ៉េខាងជើងបានអនុម័តច្បាប់នោះកាលពីថ្ងៃប្រហ័សទី8ខែកញ្ញាម្សិលមិញនេះលោកគីមចុងអ៊ុនថ្លែងទៅកាន់សភាប្រជាជនកម្ពុជាដូចនេះថាសារៈសំខាន់បំផុតនៃការបង្កើតគោលនយោបាយអាវុធនុយក្លេអ៊ែរគឺដើម្បីគូសខ្សែបន្ទាត់ដែលមិនអាចលុបវិញបានដូច្នេះគ្មានការចរចាលើអាវុធនុយក្លេអ៊ែររបស់យើងនោះទេកូរ៉េខាងជើងបានប្រកាសខ្លួនជារដ្ឋនុយក្លេអ៊ែររួចទៅហើយនៅក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែច្បាប់ថ្មីនេះលើសពីនោះគឺដើម្បីគូបញ្ជាក់ថានៅពេលណាអាវុធនុយក្លេអ៊ែរអាចប្រើប្រាស់បានរួមមានការឆ្លើយតបទៅនឹងការវាយប្រហារឬបញ្ឈប់ការឈ្លានពានច្បាប់ថ្មីក៏អនុញ្ញាតឲ្យមានការវាយប្រហារដោយនុយក្លេអ៊ែរជាមុនប្រសិនមានការដឹងថាការវាយប្រហារដោយអាវុធនុយក្លេអ៊ែរជិតកើតឡើងលើគោលដៅយុទ្ធសាស្ត្ររបស់កូរ៉េខាងជើងច្បាប់នោះក៏នឹងហាមឃាត់រាល់ការចែករំលែកអាវុធនុយក្លេអ៊ែរឬបច្ចេកវិទ្យាណាមួយនឹងប្រទេសដទៃផ្សេងទៀតមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្នុងសភាបាននិយាយថាច្បាប់នោះនឹងបំរើជាការធានាផ្នែកច្បាប់ដ៏មានអនុភាពសម្រាប់ការបង្រួបបង្រួមជំហររបស់កូរ៉េខាងជើងជារដ្ឋនុយក្លេអ៊ែរនិងធានានូវលក្ខណៈដំណាភាពស្របនឹងស្តង់ដារនៃគោលនយោបាយនុយក្លេអ៊ែររបស់ខ្លួនប្រទេសកូរ៉េខាងជើងដដែលបានអនុម័តច្បាប់ថ្មីមួយស្តីពីអាវុធនុយក្លេអ៊ែរនេះដោយសារប្រកាសជាផ្លូវការថាខ្លួនជារដ្ឋនុយក្លេអ៊ែរយោងតាមទីភ្នាក់ងារសារព័ត៌មានយុនហេបដែលមានមូលដ្ឋាននៅទីក្រុងសេអ៊ូលបានឲ្យដឹងថាច្បាប់ថ្មីនេះនឹងផ្តល់ឲ្យលោកគីមចុងអ៊ុននៅសិទ្ធិអំណាចផ្តាច់មុខក្នុងការបញ្ជាឲ្យប្រើប្រាស់អាវុធនុយក្លេអ៊ែរប៉ុន្តែក៏អនុញ្ញាតឲ្យប្រើប្រាស់ដោយស្វ័យប្រវត្តិផងដែរប្រសិនបើប្រទេសនេះរងការវាយប្រហារកូរ៉េខាងជើងបានសាកល្បងអាវុធនុយក្លេអ៊ែរដំបូងរបស់ខ្លួននៅឆ្នាំ2006និងបានធ្វើតេស្តក្បាលគ្រាប់នុយក្លេអ៊ែរនៅឆ្នាំ2017មុននឹងប្រកាសផ្អាកជាឯកតោភាគីលើការធ្វើតេស្តនុយក្លេអ៊ែរខ្លួនតែងតែអះអាងថាសភាវុធនេះគឺសម្រាប់ប្រើប្រាស់ក្នុងវិស័យការពារតែប៉ុណ្ណោះហើយបញ្ជាក់ថាខ្លួនតម្រូវឲ្យមានអាវុធបែបនេះដោយសារតែកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបដិសេធចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពបញ្ចប់សង្គ្រាមកូរ៉េដែលបានចាប់ផ្ដើមនៅឆ្នាំ1950ថ្លែងនៅចំពោះមុខសភាប្រជាជនកម្ពុជាដែលជាស្ថាប័ននីតិបញ្ញត្តិរបស់ប្រទេសនេះនៅថ្ងៃសុក្រទី9ខែកញ្ញាលោកគីមចុងអ៊ុនបាននិយាយថាកូរ៉េខាងជើងនឹងមិនបោះបង់អាវុធនុយក្លេអ៊ែររបស់ខ្លួនឡើយទោះមានការដាក់ទណ្ឌកម្មរាប់រយឆ្នាំក៏ដោយលោកបានចោទអាមេរិកថាមានការប៉ុនប៉ងមិនល្អដើម្បីចរចាជាមួយកូរ៉េខាងជើងឲ្យបោះបង់អាវុធនុយក្លេអ៊ែរកិច្ចពិភាក្សាអំពីការរំសាយអាវុធនុយក្លេអ៊ែរនៅឆ្នាំ2018និង2019ស្ទើរតែទទួលបានជោគជ័យទៅហើយប៉ុន្តែបានដួលរលំទៅវិញនៅពេលដែលរដ្ឋបាលលោកត្រាំបដិសេធផ្ដល់សម្បទានណាមួយលើការដាក់ទណ្ឌកម្មមុនការរំសាយអាវុធនុយក្លេអ៊ែរសហរដ្ឋអាមេរិកបានរក្សាមូលដ្ឋានកងទ័ព
មានទាហាន 28,000 នាក់នៅក្នុងប្រទេសកូរ៉េខាងត្បូងដែលខ្លួនមានសន្ធិសញ្ញាការពារជាតិជាមួយកាលពីខែមុនកងកម្លាំងអាមេរិកនិងកូរ៉េខាងត្បូងបានធ្វើសមយុទ្ធបាញ់គ្រាប់ពេជ្រចម្ងាយត្រឹមតែ29គីឡូម៉ែត្រប៉ុណ្ណោះពីតំបន់គ្មានកងទ័ពដែលពុះចែកកូរ៉េទាំងពីរដោយក្លែងធ្វើជាការវាយប្រហារប្រឆាំងនឹងកូរ៉េខាងជើងទីក្រុងព្យុងយ៉ាងនិងរដ្ឋជាច្រើនទៀតបានចោទប្រកាន់ទីក្រុងវ៉ាស៊ីនតោននិងសេអ៊ូលថាបង្កើនភាពតានតឹងជាមួយនឹងសមយុទ្ធបែបនេះ